ងអស់គ្នាត្រៀមខ្លួនសម្លឹងមើលកាមេរ៉ាមកកលុកមិនថតទៅខ្ញុំសើចដល់រឹងថ្មិញអស់ហើយសូមលោកស្រីមកមើលបន្តិចទៅមើលស្អីទៅម្នាក់ម្នាក់សុទ្ធតែធ្វើមុខកញ្ញើតែថតយ៉ាងម៉េចទៅពូឯងកុំចឹងអីធ្វើអញ្ចឹងថតចេញមកមិនស្អាតទេណាប៉ាត់មិញហើយថ្ងៃនេះជាថ្ងៃចុងក្រោយដែលពួកយើងនៅហើយចេញថាងអ្នកមកចង់ថតរូបទាំងគ្រួសារមួយសន្លឹកជាមួយពូឯងខ្លាំងណាស់សង្ឃឹមថាថ្ងៃក្រោយពួកយើងអាចយកទៅបានទាំងអស់គ្នាសាច់បន្តិចតែឃើញអ្នកទាំងអស់គ្នាបែបនេះខ្ញុំក៏ចង់យំដែរអ្នកទាំងអស់គ្នាមិនចាំបាច់បារម្ភទេម៉ាក់ហើយនឹងអ្នកបងគឺបានពិភាក្សារួចហើយបន្តិចទៀតនៅពេលដែលត្រូវកែថ្មីមកគ្រប់គ្រងបន្តគឺឲ្យពួកគេជួលទាំងអស់គ្នាធ្វើការចុះពួកយើងមិនមែនបារម្ភពីជីវភាពអនាគតនោះទេតែកែស្រីបានយកលុយដែលលក់ហាងថ្នាំចែកឲ្យពួកយើងហើយពួកយើងគឺមិនដាច់ចិត្តចេញពីហឺជីងថាងតាមពិតខ្ញុំក៏មិនដាច់ចិត្តពីហឺជីងថាងណាស់ដែរតែពួកយើងកាន់តែមិនដាច់ចិត្តពួកយើងកាន់តែត្រូវសាច់ថ្ងៃក្រោយយករូបថតមួយសន្លឹកនេះចាញ់មកឃើញទាំងអស់គ្នាសត្វមានស្នាមញញឹមពួកយើងគឺនឹងនឹកឃើញពីជីវភាពដែលនៅហើយចេញខាងសប្បាយចិត្តយ៉ាងណាអឺបានហើយទាំងអស់គ្នាសើចទៅថតរូបឲ្យសប្បាយចិត្តបន្តិចណាត្រៀម1 2 3ចំណត់រថភ្លើងហុងកុងលោកហឺស៊ីហៅខ្ញុំជាស្នងការប៉ូលីសចុងយ៉ាងនៅជួរប៉ូលីសហុងកុងខ្ញុំជាប្រធានផ្នែកហ្វុងដប៉ូលីសគួងជើងអូយយើងទទួលបានដំណឹងថាលោកនៅគួងជើងរត់ពន្ធនាំមកហុងកុងពួកយើងបានឃ្លាំមើលពីរដ្ឋទង្វើរបស់លោកយូមកហើយលោកនិយាយថារត់ពន្ធស្អីទៅខ្ញុំជាឈ្មោះត្រឹមត្រូវនាំគេចូលទៅបងសំឡាញ់ប្រពន្ធរបស់លោកជាងពេជ្រីពេលដែលដើរដោះដូរជាមួយនឹងអ្នកទទួលចាប់បានទាំងមនុស្សនិងរបស់គេបានសារភាពទៅហើយបងសំឡាញ់ពួកគេបានខំខ្ញុំយំខ្ញុំខ្លាចណាស់ហើយសិហៅនាំដែលលោករត់ពន្ធទាំងនោះគឺបានត្រូវភ្នាក់ងារកុយរបស់យើងបានចាប់បានប្រាក់នឹងផ្ទះធំនៅផ្លូវប៉ាន់សៀនរបស់លោកគឺសុទ្ធតែត្រូវរដ្ឋាភិបាលហុងកុងរឹបអូសអស់ទៅហើយតែទោះដល់លោកល្មើនៅគួងជ័យទៀតធំបំផុតនៅយាមឃ្លាំងនៅហឺជីងថាងម៉ៃឆៅត្រូវបានប៉ូលីសគួងជ័យយើងចាប់ខ្លួនហើយក្នុងចម្លើយរបស់គេថាគឺលោកហឺសឺហៅឲ្យលួយគេបើទ្វារឃ្លាំងទំនិញហើយចាប់មនុស្សឲ្យចូលទៅក្នុងលួយថ្នាំទាំងអស់ហើយបានដុតឃ្លាំងទំនិញទាំងអស់នោះចោលទៀតផងហឺសឺហៅលោកពាក់ព័ន្ធនឹងការលួចប្លន់ហើយនឹងដុតភ្លើងពេលនេះខ្ញុំចាប់ខ្លួនលោកជាផ្លូវការលោកនេះជាពីឈីសុទ្ធតែត្រូវចាប់ខ្លួនសួរចម្លើយនៅគួងជើវិញមើលទៅលោកគ្មានការនៅស្ថានភាពពាក់កណ្ដាលកោះនោះទេលោកពិតជាធ្វើរឿងអាក្រក់ច្រើនពេកហើយលោកត្រៀមខ្លួនទៅជាប់គុកទៅអរគុណណាស់ស្នងការហ្វីទូឡោះរួចហើយបានហើយអរគុណពួកលោកអាចសម្រាកបានហើយថៅកែថ្មីមកដល់ហើយលោកខេសួស្តីម្នាក់នេះគឺម៉ាក់របស់ខ្ញុំសួស្តីលោកស្រីហើសួស្តីត្រូវឲ្យលោកថៅកែខ្ញុំមានរឿងមួយចង់វល់លោកតាក់តងនឹងពួកស្រីហើពួកយើងចុះឡោះនិយាយគ្នាចុះតើប៉ិនខ្ញុំមិនមែនជាថៅកែថ្មីអ្វីទេខ្ញុំគ្រាន់តែជាប្រធានបេឡានៅការិយាល័យហុងកុងរបស់ហាងថ្នាំជឿមីងតែប៉ុណ្ណោះហាងថ្នាំជឿមីងឯងមែនហើយខ្ញុំគ្រាន់តែទទួលខុសត្រូវចេញមុខតែប៉ុណ្ណោះតាមពិតអ្នកដែលទិញហឺជើងថាងគឺមានអ្នកផ្សេងទៀតបងធានទៅកែបងធានមិនក៏ជាបងទៅវិញម្នាក់នេះទើបជាតកាយថ្មីរបស់ហឺជើងថាងគឺលោកមេធាន
លោកថៅកែទីនេះប្រកលលោកហើយខ្ញុំត្រឡប់ទៅហុងកុងធ្វើការវិញហើយអរគុណលោកលោកស្រីលោកថៅកែលីមេធៀនមេធៀនក្រែងលោកតៃសូវៀតជាបានផ្លែជាមួយថៅកែលីឯងក្រែងថៅកែខើជាអ្នកតែងដែរហើយសហាររបស់វិញហេតុអីក៏ពេលនេះខ្លាចជាបុគ្គលខាងឆ្នាំជាមួយអញ្ចឹងខ្ញុំមិនបានទៅនោះទេខ្ញុំនៅហុងកុងជួយគ្រប់គ្រងការងារឲ្យលោកថៅកែលីខ្ញុំមកមើលកសែតកនជារាល់ថ្ងៃខ្ញុំក៏ចាប់អារម្មណ៍ពីដំណឹងហើយជាងថាអឺហើយនេះបងដឹងថាហើសឺហៅលោកហាងប៉ុន្តែហេតុអីក៏ហេតុអីហើជាងថាសូម្បីតែផ្លាក់យីហៅក៏មិនអាចការពារបានគឺហើសឺហៅធ្វើដល់ផ្ទាល់ដៃគ្មានឧបតហេតុនោះទេគេត្រូវបានប៉ូលីសចាប់ខ្លួនរងចាំការកាត់ក្តីដើម្បីជាប់គុកតែប៉ុណ្ណោះទេល្អហើយល្អហើយគេពិតជាសមមកហើយមែនណាមែនណាហើសឺហៅត្រូវគេចាប់ខ្លួនមែនទេបងធានហេតុអីក៏បងអ្វីក៏ដឹងដែរអញ្ចឹងតាមពិតទៅតាមពីឪពុករបស់ហឺសឺថៅបង្ខំឲ្យប្រគល់ហឺជើងថាងចេញមកនោះខ្ញុំកំពុងតែគិតថាតើធ្វើយ៉ាងម៉េចទើបអាចជួយដល់ហឺជើងថាងបានប៉ុន្តែគួរស្ដាយខ្លាំងណាស់ខ្ញុំរកមធ្យោបាយមិនបានរហូតដល់ពេលចូលរួមគុលការរបស់មេធំនៅពេលដែលខ្ញុំកំពុងគិតថានឹងចាចេញពីភូមិមនីមេភូមិអាត្មានិយមអ្នកស្រាប់ទ្រត់មកគាត់កាន់វេលីផ្ដាំមួយជុលមកសិតទៅលុយគឺជាលុយរបស់ហឺសឺហៅដែលមកទិញទឹកចិត្តគាត់គាត់ថាគាត់មិនអាចគេងលក់ទេព្រោះថាហឺសឺថៅឲ្យលុយគាត់ច្រើនយ៉ាងនេះចង់ឲ្យគាត់កំទេចភូមិកំចាត់ពុយពងថាមិនទៀងចង់ឲ្យគាត់សម្លាប់មនុស្សអញ្ចឹងការបំផ្លាញនៅក្នុងភូមិអូនីវទាំងមូលគឺចង់ទៅឲ្យគាត់ជាអ្នកបំផ្លាញអញ្ចឹងមនុស្សឈួតក៏គេចចេញមិនទាន់កូនស្រីគាត់ក៏មិនលើកលែងគាត់ដឹងថាមិនអាចធ្វើខុសទៀតទេខ្ញុំមិនដឹងថាហឺសឺហៅលុយជួយអ្វីនោះទេប៉ុន្តែគេប្រកាសជាមិនមែនជារឿងល្អនោះទេខ្ញុំបង្រៀនគាត់ឲ្យយកលុយដែលហឺសឺហៅប្រគល់ឲ្យគាត់នោះយកទៅធ្វើអ្វីគេចង់ឲ្យនៅក្នុងភូមិស្លាប់ទាំងអស់ហើយក៏ដូចជាឲ្យហឺជើងថាងនេះស្លាប់ដែរខ្ញុំក៏ដឹងថាគេកំពុងតែធ្វើអ្វីខ្លាំងណាស់ហើយដូច្នេះហើយក៏សម្រេចចិត្តលះបង់ដីមួយដុំក្នុងចំណោមនោះឲ្យអាមៀតធំជាវហើយអ្នកខ្មៅតាហើយនឹងបេនីលយកទឹកកម្ចាត់ស្មៅហើយចាក់ចូលទៅក្នុងដីហឺស៊ូអ៊ូមីដុំនោះរួមគ្នាសម្ដែងលក្ខណៈមិឈុតឲ្យហឺស៊ូហាននោះមើលខ្ញុំដឹងថាមនុស្សហឺស៊ូហាននេះគេប្រយ័ត្នប្រយែងខ្លាំងណាស់ហឺស៊ូអ៊ូគេឃើញដីស្រពូនងាប់នោះគេច្បាស់ជាចង់មើលនៅខាងកាយព្រំទៀតប៉ុន្តែដាក់ពាក្យកដាផ្លូវគេមិនហ៊ានទៅទៀតនោះទេហឺសឺហៅមកខាងសន្សំទំនិញទុកនៅក្នុងឃ្លាំងយ៉ាងច្រើនធ្វើអាហារគ្មានលុយសុទ្ធបង្វិលមកខាងទៀតធ្វើឲ្យហឺសឺអ៊ូទាំងអស់ខូចធ្វើអាហារជាពាក់មិនមល់គេពេញខ្លួនគេមានចេតនាធ្វើហឺចង្ថាងរលំតើមានប្រយោជន៍អីចំពោះគេទៅបែបនេះបានជាបំផ្លាញខ្លួនឯងវិញបើគេមានជោគបាយលក់ទំនិញបានហើយនោះគេលួចលក់ដោយស្ងៀមស្ងាត់គេជលុយដាក់ហាប់ដល់ខ្លួនឯងគឺជាប្រយោជន៍ហើយខ្ញុំមានចេតនាចាំសបផ្សាយទៅហុងកុងថាហាងឆ្នាំជាមីងគឺមានទំនិញតម្លៃថោកចង់ឲ្យអ្នករួមអាជីពនៅហុងកុងទិញអ្នកណាដឹងថាគេម្នាក់ៗសិតតែក្រវិក្បាលបដិសេធតាមពិតទៅពីអតីតក្រោយគឺមានទំនិញទីផ្សារខ្មៅងឹតមួយចំនួនគឺបានដឹកពីកងជើងមកហុងកុងទំនិញទីផ្សារងឹតទាំងអស់នោះគឺជាទំនិញដែលសឺហាស្តុកទុកក្នុងឃ្លាំងមិនព្រមលក់ចេញរហូតនោះហើយដូច្នេះហើយខ្ញុំក៏អាមៀតធំជាហើយអ្នកភូមិទាំងអស់មកស្រែកលូឡានៅហើយជើងខាងគោលដៅគឺចង់ឲ្យហើសឺហាយចាត់ការប្រធានផ្នែកហ្វុងនៅឯប៉ុស្តិ៍ប៉ូលីសដែលជាមិត្តភក្តិរបស់ខ្ញុំឲ្យហើសឺហាយចាត់ការភ្លាមគេនឹងចាប់មនុស្សភ្លាមអ្នកណាត្រូវថាហើសឺហៅសហយ៉ាងនេះមិនត្រឹមតែលួចទំនិញចេញអស់ទេលោកខ្ញុំទៅទីចោតទៀតពេកហើយហើយពេលនោះខ្ញុំកំពុងតែគិតច្បាស់លាស់ជ្រៀតពេលដែលមានភ្លើងឆេះខ្លាំងនោះហើជើងថាងក្នុងតម្លៃថោកអញ្ចឹងគេយកលុយរត់ទៅហើយគេធ្វើរឿងច្រានយ៉ាងនេះក៏ព្រោះតែដើមមួយជំហានចុងក្រោយហើយដូច្នេះហើយខ្ញុំក៏ប្រមូលលុយមួយចំនួនហើយក៏រៀបចំឲ្យប្រធានបេឡាម្នាក់មិញមិញធ្វើជាអ្នកទិញមួយច្បាប់នេះគឺជាកិច្ចសន្យាផ្ទេរឈ្មោះរបស់ហើជើងថាងពេលនេះហើជើងថាងគឺជាកម្មសិទ្ធិរបស់អ្នកជាផ្លូវការហើយបងធានមិននឹងបានទៅហើជើងថាងគឺបងទិញទើបជាថៅកែជាមួយឆ្នាំមុនមានអាសម្រាប់ម្នាក់មកលក់ថ្នាំពេលនោះថៅកែហើជើងថាងឈ្មោះហើសឺចាងក្រោយមកអាសម្រាប់ម្នាក់នេះក៏បានធ្វើនៅហើជើងថាងថៅកែស្រីឈ្មោះគូសិនជីអាសម្រាប់ម្នាក់នេះជំពាក់គុណថៅកែហើក៏បានសន្យាជាមួយថៅកែស្រីថាក្នុងរយៈពេល1ឆ្នាំធ្វើហើចឹងថាងឬខ្លួនឡើងវិញដូច្នេះហើយខ្ញុំក្រណចង់សងគុណមួយនេះធ្វើតាមពាក្យសន្យារបស់គេតែប៉ុណ្ណោះទេហើយនៅមានទៀតលោកស្រីបានរងស៊ូបយ៉ាងច្រើននៅខ្ញុំញ៉ាំរឿងទាំងអស់នេះគឺប្រៀបដូចជា1ឆ្នាំមុនយ៉ាងចឹងមីវធានគុណមួយនេះធំពេកហើយពួកយើងសងមិនអស់ទេលោកស្រីលោកស្រីខ្ញុំមិនអោយលោកស្រីសងនោះទេលោកថៅកែលីគឺទាមទារលោកស្រីសងវិញឲ្យពួកលោកស្រីទុកចិត្តចុះហើយសូដាខ្មៅតាដណ្ដពួកអូននេះនោះគឺពិតជាល្អខ្លាំងណាស់ទិន្នផលល្អល្អជាងការគិតទុកមិនយូរនោះទេ
ើចឹងថាំងនឹងចំណេញលុយច្រើនតកែលីមានលុយច្រើនដល់ពេលលោកស្រីមានលុយចាំសងគាត់តាមស្រួលប៉ុន្តែនៅមានលុយមួយចំនួនខ្ញុំមិនយកចេញមកតែខ្លួនឯងទេប៉ាឡោអាយចាំមិនឯងត្រូវចាំទុកឈប់ខ្ចីលុយពីអ្នកចងការប្រាក់ទៀតការប្រាក់ពួកវានៅលើមាត់ព្រះប្រាស់នោះទេប៉ាឡោមិនក៏បាក់ខ្ចីលុយពីអ្នកចងការប្រាក់មិនប្រាប់ខ្ញុំអញ្ចឹងហេបើសិនជាបងប្រាប់អូននោះតើអូនឲ្យបងទៅខ្ចីលុយគេដែរទេអ្នកស្រីស្អាតប៉ាឡោគេបារម្ភពីអូននេះគេខ្លាចគ្មានមនុស្សអ៊ូអរនៅក្នុងភូមិខ្លាចអត់ឃ្លានហើយគេនៅខ្លាចលោកសេបារម្ភទៀតទៅខ្ចីអ្នកចងការប្រាក់3000ទៅអ្នកណាដឹងថាគឺយកការប្រាក់ 20% 3000គឺយកតែ2400តែប៉ុណ្ណោះទេ600ដែលនៅសំនោះគឺឲ្យបុគ្គលិករៃរង្គាដើម្បីបង្គ្រប់មិនក៏លោកល្ងងយ៉ាងនេះខ្ចីលុយពីអ្នកចងការប្រាក់អញ្ចឹងពួកគេមិនស៊ីមនុស្សមិនខ្ជាក់ចឹងតែហើយឆាំនិយាយចេញមកមិនថាយ៉ាងម៉េចនោះទេលុយទាំងអស់នេះខ្ញុំបានជួយលួចឲ្យឯងហើយណាហើយម្យ៉ាងទៀត600ឯងឆាប់យកទៅលួចនីរការយកមកវិញហើយនៅចិញ្ចៀនមាសសងលោកម្ចាស់ទៅនោះវិញទៅមិនចាំបាច់ទេបងធានខ្ញុំពិតជាមិនដឹងថានិយាយអ្វីល្អមែនបានហើយអ្វីក៏ឯងមិនចាំបាច់និយាយលោកស្រីលោកស្រីមានកូនប្រសាម្នាក់ល្អខ្លាំងណាស់ហើយខ្ញុំដឹងហើយណាបងពិតជាល្ងងខ្លាំងណាអឺតាមពិតបងមិនបានធ្វើអ្វីទេធ្វើមិនបានម៉េចនោះទេសំខាន់គឺមានចិត្តតែប៉ុណ្ណោះថ្ងៃនេះឬក៏ថ្ងៃក្រោយឯងត្រូវមានចិត្តជួយលោកស្រីដើម្បីគ្រប់គ្រងហើយជើងខាងបងធានខ្ញុំពិតជាស្ដាយក្រោយណាស់ដែលពេលនោះមិនបានយកបងប្រុសធ្វើជាគ្រូមីវធានទោះជាអ្វីក៏លោកមិនបាច់ឲ្យយើងសងដែរតែយ៉ាងហោចណាស់ក៏ខ្ញុំអាចអញ្ជើញលោកញ៉ាំបាយមកពេលញ៉ាំស៊ុបដែលលោកចូលចិត្តញ៉ាំជាងគេមួយចានទៅលោកស្រីខ្ញុំនឹងខសាច់គោរបស់អ្នកបងហងខ្លាំងណាអឺល្អល្អសម្រាប់អញ្ចឹងហើយយប់ស្អែកមកផ្ទះខ្ញុំញ៉ាំបាយកំភ្លេចណាសម្រាប់អញ្ចឹងហើយបានហើយណាស៊ីងជាជូនមាវធានចេញទៅចេញទៅចោះណាចេញទៅអរគុណហើយបងប៉ានេះជិះទៅយប់តែល្អប៉ុណ្ណឹងទៅបើសិនជាលោកយាយរៀបតបនោះទាំងអញជិះខ្ញុំញ៉ាំបបោសណៃក្រហមគិតដូចកាលពីមុនអញ្ចឹងអ្នកណាបានជួយម្នាក់ទៀតហើយនោះគឺអញ្ជើញញ៉ាំបបោសណៃក្រហមថាកាលីបានយកគ្រប់យ៉ាងប្រគល់ឲ្យលោកជាផ្លូវការពេលក្រោយលោកនឹងនៅហាងថ្នាំជាមីងជួយគេថាកាលីពិតជារស់ស៊ីច្រើនថ្ងៃក្រោយប្រហែលជាថ្ងៃស្អែកឬក៏ទៅសិង្ហាថ្ងៃនេះនៅហុងកុងប្រហែលជាមានមួយរយៈទៀតម៉ាសាន់ជីម៉ាសាន់ខ្ញុំចង់ជិះលោកញ៉ាំបបោះសណ្ដែកក្រហមអញ្ចឹងខ្ញុំអាចទៅរស់លោកឯណាបានទេប្រចាំនៅទីណានោះខ្ញុំប្រកាសជាទៅទីនោះបានហើយជន់ត្រឹមនេះបានហើយលោកស្រីត្រឡប់ទៅវិញទៅលាស្នេហាមេធីនប្រច័ន្ទកាយប្រយុទ្ធមិនស្អាតណាលោកមិនឃើញទេខ្ញុំឃើញហើយយកទុកឲ្យស្រួលបួលទៅអូលោកតកែលោកតកែអឺលោកតកែលីនៅខាងលើមិនមែនទេគឺលោកថៅកែប្រាប់ពួកយើងឲ្យហៅលោកបែបនេះ
เอ๊ะก็กำปองแต่สักเดียวมันติอารมณ์กอดหรือหล่อคลั่งดาตะกาลีอายจองสลับเหรอเป็นนี้ខ្ញុំមើលភ្នែកមកខាងសពិសពលក៏មិនមែនខ្វះដែរអាយធំយ៉ាងនេះនៅទីនេះអាយស្មានថាខ្ញុំនេះមិនឃើញទេចំមែនហ្វីឡាធូហ្វូម្នាក់នោះមិនដឹងថាគឺទឹកខ្មេះកលាដបមែនឬក៏អត់នោះទេជាបាភ្នែកខ្ញុំដល់មកខាងច្បាស់មកខាងសពិសពលក្រែងហ្វីឡាធូហ្វូនិយាយហើយឯងបាបងព្រមកាត់វ៉ែនតាពាក់នោះភ្នែកទាំងពីរគឺអាចមើលបានច្បាស់ខ្លាំងណាមើលច្បាស់យ៉ាងនេះធ្វើស្អីទៅពេលនេះមើលល្អទេហ៎មើលរបស់សពិសពលខ្ញុំឃើញម្នាក់ម្នាក់ដូចជាសាយដាក់ខ្ញុំយ៉ាងអញ្ចឹងតាមពិតធ្វើមនុស្សបាក់ភ្នែកមកខាងបាត់ភ្នែកមកខាងទៅវាសប្បាយចិត្តជាងប៉ុន្មានដែរទេហ៎អាប៉ះជាអ្វីដែលបងនិយាយមែនតែកាលនេះកម្របានថ្ងៃនេះគិតដល់យ៉ាងនេះណាបើអញ្ចឹងថ្ងៃនេះខ្ញុំក៏ចង់ប្រាប់ពីម៉ាត់ដែរអាយមិនមែនចង់លាឈុតធ្វើជាជនក្បត់ទៀតហើយទេដឹងអីមិនខុនទេលោកតកាលនេះទីត្រូវពាក់កណ្ដាលហើយខ្ញុំលាឈប់មិនមែនព្រោះតែចង់ទៅហើជើងថាងទីឈប់សិនអញ្ចឹងការរស់ស៊ីខ្ញុំគិតយ៉ាងម៉េចទៅខ្ញុំបានសន្យានៅអាយើងកំឡោគេទៅដើរលេងពាក់កណ្ដាលពិភពលោកទៀតពេលនេះនៅខាងក្រោមសុទ្ធតែហៅឯងជាតកែឯងចាត់ការទៅតាមនឹងទៅលោកទុកចិត្តចាត់តកាលនេះខ្ញុំជួយគិតគូឲ្យរួចហើយខ្ញុំមានមនុស្សដែលទុកចិត្តបានហើយគេអាចការពារចារបស់លោកបានហើយមិនចាំបាច់ប្រាប់ខ្ញុំទេឯងចាប់ទៅគឺបានហើយលាធានអញ្ចឹងគេដឹងថាលោកតែបាទទេលោកបានធ្វើរឿងច្រើនយ៉ាងនេះដើម្បីគេហើយហើយចេញខាងទាំងមូលក៏សងគេវិញដែរបាត់បដូរជាខ្ញុំវិញគឺច្បាស់ជាសប្បាយចិត្តដល់ការឈួតទៅហើយហើយអ្វីក៏មិនបាច់ខ្វល់ស្ទុះមករកលោកភ្លាមហើយចាប់លោកជាប់មិនឲ្យលោកទៅណានោះទេអូមិនមែនជាគូស៊ីងជាបងក៏មិនមែនជាមៀវធានដែរបាត់បដូរជាបងមែនណាបងប្រកាសជានាំមនុស្សទៅដណ្ដើមគេមកវិញមានតែអលងងម្នាក់នេះទេដែលលងងយ៉ាងនេះគឺដូចជាបាត់ស្នាមញញឹមជារៀងរហូតនេះអញ្ចឹងនឹងថាគេសប្បាយចិត្តនឹងថាគេសោចអញ្ចឹងគឺបានហើយអូនថាគេលងងណាស់មែនទេអូខ្ញុំយល់ហើយអញ្ចឹងអញ្ចឹងគឺប៉ាត់ជារំភើបចិត្តខ្លាំងណាស់ខ្ញុំមិនស្អីខ្វល់ទេមិនអាចនៅជាមួយគ្នាបានតែហើយមិននឹងអាចសើចចេញបានទៅគឺមិនអាចអញ្ចឹងនោះទេណាហើយយ៉ាអាចៀននេះគឺអស់មិនអាចយល់បានទេពួកយើងកំណត់ខុសគ្នាដឹងដែរទេហ៎អាណាផ្លែសេរីបងអូនៅទីនេះឃ្លានណាខ្ញុំឃ្លានណាសេចក្ដីឃ្លានហើយយល់ល្អដូចសពឲ្យគេញ៉ាំសិនទៅពួកយើងនិយាយហើយថាត្រូវចង់ពពុះអញក៏មកតែអាចញ៉ាំបានខ្ញុំក៏គ្នាណាស់ដែរខ្ញុំក៏ត្រង់បានដែរអូខ្ញុំមិនញ៉ាំទេខ្ញុំចង់ពពុះអញក៏មកណាមកគាត់តែកុំចាំអីប្រហែលជាមេធានប្រញាប់ចាញ់ពីធ្វើការហើយបាក់ក៏ស្មានដឹងថាគេប្រកាសជាមិនមកនោះទេហេតុអីក៏ពពុះអញក៏មិនមកអញ្ចឹងដោយសារតែលោកពូអាចកោជាមនុស្សល្អអោះញ៉ាំបាយទៅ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 សឺជឿឃ្លានត្រូវញ៉ាំប្រហែលច្រើនណាចាំស្អីទូធំជាគេឲ្យញ៉ាំចុះណែអូអាកាន់មិនចាំបាច់ទេប្រកាសជារពូអាចកោហើយរពូអាចកោបងឆៃអ្នកប្រុសទី2មិនក៏អ្នកប្រុសអញ្ចឹងអ្នកប្រុសទី2មកវិញហើយប្រុសទី2អើអ្នកនាងអ្នកប្រុសទី2មកវិញហើយបងទី2បងទី2បងទី2ឯកបងស្គមយ៉ាងនេះអញ្ចឹងបងរៀនគេហត់ខ្លាំងណាស់តែសុបាយចិត្តមិនដឹងខៃសាមញញឹមអញពេលនេះគឺច្រើនជាងពីមុនច្រើនណាស់មែនហើយបងទី2ពួកយើងបានសរសេរសម្បត្តិឲ្យបងច្រើនហើយគឺបងសុទ្ធតែថាត្រូវមើលសោះដើរលេងហេតុអីក៏ស្រាប់តែមកវិញអញ្ចឹងគឺព្រោះតែនឹកអាឡុត3នាក់នេះខ្លាំងណាស់ហើយនឹកទាំងអស់គ្នាទៀតផងនឹកអ្នកម៉ាក់ម៉ាក់មកញ៉ាំបាយជាមួយគ្នាទៅអើយញ៉ាំបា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 យហេ
លោកបងអំប្រុសខ្ញុំមកវិញហើយអ្នកបងទី2ខ្ញុំស្មានថាបងមិនព្រមមកជួបខ្ញុំទៀតផងបងឲ្យពួកយើងមកចង់ដឹងថាពេលនេះស៊ឺហៅយ៉ាងម៉េចមែនទីតាមពិតមុនពេលដែលស៊ឺហៅត្រូវគេចាប់ទៅខ្ញុំបានស្មានដឹងថាភ្លើងនៅជីក្រុងនោះគឺគេជាអ្នកដុតហើយអ្នកបងទី2ខ្ញុំហៅបងមកគឺចង់ឆ្លៀតពេលដែលខ្ញុំនៅអាននិយាយបាននិយាយសុំទោសបងមួយម៉ាត់ដោយផ្ទាល់មាត់សុំទោសផងសុំទោសរាប់សិបឆ្នាំមកនេះខ្ញុំមិនអ្នកថាខ្ញុំជាកូនច្បងចៅច្បងហឺចឹងថាគួរតែជារបស់ខ្ញុំរហូតមកចាំពេលដែលខ្ញុំស្លាប់ហើយផ្ទេរទៅឲ្យស៊ឺហៅអ្នកណាទៅដឹងថាកូនប្រុសគឺមិនមែនគិតបែបនេះនោះទេតែសំណាងល្អពេលនេះស៊ឺលៀងមកវិញហើយហឺចឹងថាមានគេជួយគ្រប់គ្រងចាំពេលដែរស៊ឺហាងធំហើយចាំប្រគល់ហាងនេះទៅឲ្យគេចោះអំប្រុសតែទៀតខ្ញុំនៅទៅយូរយានបង្រៀនវិញហើយមិនអាចគ្រប់គ្រងហើយចឹងថាងបានទេរឿងមួយនេះអ្នកម៉ែក៏ដឹងដែរតើស៊ឺលៀងឆន្ទៈគេមិនមែនរកស៊ីទេចំណែកថ្ងៃក្រោយស៊ឺហាងធំឡើងឆន្ទៈរបស់គេយ៉ាងម៉េចក៏គ្មានអ្នកណាដឹងដែរណាហើយពួកយើងមិនគួរណាមានះពេកនោះទេប្រយ័ត្នផងម៉ាប្រយ័ត្នផងលោកយាយលីមានកាក់ខ្លាញ់រអិលណាស់បានហើយកូនប្រសាខ្ញុំគ្រាខ្ញុំជាប់ហើយប្រយ័ត្នផងម៉ាគុយទាវកាត់អរគុណម៉ាញ៉ាំតែនេះម៉ាត្រៃហើយញ៉ាំគុយទាវកាត់រួចម៉ាក់ចង់ទៅដាស់លេងឯណាទៀតម៉ាក់ចង់ឲ្យឯងកំដោះម៉ាក់ទៅការិយាល័យមេធាវីការិយាល័យមេធាវីទៀតហើយឯងក្រែងហើយចេញທາງនឹងផ្ទះធំចាត់ការរួចហើយឯងម៉ាក់ចង់តែធ្វើអីទៀតម៉ាក់ចង់យកហើយចេញທາງប្រគល់ឲ្យប៉ៅឡជាផ្លូវការម៉ាក់បានប្រាប់គេរួចហើយថ្ងៃក្រោយគេគឺជាចៅរបស់ហើយចេញທາງដូចមេធាវីនិយាយអញ្ចឹងកូនប្រសាល្អម៉ាក់ម្នាក់នេះគេមានទឹកចិត្តហើយចូលចិត្តរកស៊ីទោះជាគេតកូលហើរឬក៏អត់គ្រប់ក្រងហើជីងທາງគេគឺជាមនុស្សស័ក្តិសមជាងគេចំណែកស៊ឺហាំងថ្ងៃក្រោយគេធំឡើងមានខួរក្បាលមួយនេះចូលចិត្តរកស៊ីធ្វើជាមួយប៉ៅឡទៅដល់ពេលនោះម្នាក់ពាក់កណ្ដាលថ្ងៃក្រោយឯងនឹងមិនបាច់ធ្វើជាអ្នកគ្រប់ក្រងជំនួសគេទៀតទេឯងអាចធ្វើខ្លួនឯងបានហើយខ្ញុំធ្វើជាខ្លួនឯងវិញទេខ្ញុំគឺជានាមករបស់ពួកសិស្សហាងជាកូនប្រសាល្អរបស់ម៉ាក់សិញយាឯងទៅចោះណាម៉ាក់មិនមែនពេលនេះទៅគិតបែបនេះទេថ្ងៃនោះនៅសំណាក់ទេវតាពួកឯងប្រាប់ម៉ាក់ថាហើជីងທາງបាត់បង់ហើយម៉ាក់បានប្រាប់ឯងហើយថាម៉ាក់មិនគប្បីនឹងគ្រួសារហើខ្លាំងណាស់ម៉ាក់នៅមានពាក្យមួយម៉ាត់ទៀតដែលចង់ប្រាប់ឯងឯងទៅចោះចំណែកមីវធានគ
គេព្រោះតែឯងបានជួយដណ្ដើមហឺជីងថាងឲ្យពួកយើងវិញហើយគេគឺចង់ឲ្យឯងល្អដោយស្មោះមនុស្សម្នាក់នេះពិតជាធ្វើដល់អ្វីក៏មិនប្រកាន់ដែរគេគ្រាន់តែចង់ឲ្យឯងល្អប៉ុណ្ណោះទេម៉ាក់ក៏ដឹងថាការសម្រេចចិត្តរបស់ម៉ាក់មួយនេះគឺត្រូវហើយតែម៉ាក់ខ្ញុំគឺមិនទុកម៉ាក់ចោលទេខ្ញុំក៏មិនអាចទុកពួកសឺហាងទាំងបីចោលជាដាច់ខាតដែរកូនចំគួតបើម៉ាក់ឲ្យឯងទៅហើយទៅទៅម៉ាក់មិនអាចខាត់ចៅ3នាក់នោះជាប់ទេនាយរួមអ្នកម៉ាក់នៅទីណាកូនកូនត្រូវតែនៅទីនោះណាអ្នកម៉ាក់អ្វីក៏ម៉ាក់ចង់ឲ្យខ្ញុំល្អដែរចង់ម៉ាក់ខ្លួនឯងវិញម៉ាក់ដាច់ចិត្តពីពួកសឺហាងទាំងបីទេមិនដាច់ចិត្តទេតែម៉ាក់ដឹងណាកូនកូននៅជាមួយម្ដាយគឺល្អបំផុតហើយថ្ងៃក្រោយអ្វីក៏ម៉ាក់មិនបាច់បារម្ភទៀតដែរថ្ងៃនោះសឺលៀងមិនមែនមកវិញតែចៃដន្យទេគឺម៉ាក់ឲ្យគេមកទទួលម៉ាក់ទៅសិង្ហីឯងឲ្យម៉ាក់ទៅសោយសុខទៅទៅជាមួយកូនប្រុសម៉ាក់ម៉ាក់និយាយហើយម៉ាក់មិនគិតអ្វីទៀតទេសឺលៀងបានទិញសម្បត្តិរត់ភ្លើងទៅម៉ោង10ព្រឹកនេះហើយញ៉ាំអាហារព្រឹករួចម៉ាក់នឹងតាមសឺលៀងទៅយូយានសិង្ហជាឯងក៏គំគិតច្រើនពេកដែរមនុស្សស្រីអាយុច្រើនជាងមនុស្សប្រុសស្អីរៀបការមានកូន3នាក់ស្អីទាំងនេះគឺសុទ្ធតែមិនសំខាន់នោះទេសំខាន់ជាងគេគឺឯងខ្លួនឯងគិតយ៉ាងម៉េចអ្នកម៉ាក់យល់ថាពួកឯងសំគ្នាណាគំគិតច្រើនអីណាមានរឿងខ្លះកន្លងហួសហើយខ្លាយទៅជាវិបដិសារីឯងគិតយល់ថ្ងៃក្រោយដល់ពេលដែលម៉ាក់បិទភ្នែកទាំងគូម៉ាក់ក៏អាចទៅទាំងញញឹមដែរណាអ្នកម៉ាក់អ្នកស្រីមិនក៏យូរយ៉ាងនេះហើយមិនតាន់ទៀតអាហារពេលព្រឹកទៀតខ្ញុំបានឲ្យអាល្អិត3នាក់នោះបដូកៅអៅពួកយើងក៏ថាញ៉ាំអាហារពេលព្រឹករួចហើយតែចំណត់រថភ្លើងភ្លាមពុំនោះទេគឺមិនតាន់ពេលទេអណានម៉ាក់មិនតាន់ក្រោកទៀតណាលោកស្រីគាត់មិនក៏អ្នកទាំងបីឆាប់ទៅយ៉ាងនេះអណានម៉ាក់អ្នកបងពួកគេត្រឹមតែមកពីចំណត់រថភ្លើងអ្នកម៉ាក់ទៅដល់ចំណត់រថភ្លើងម៉ោង8ទៅបាត់ហើយម៉ាក់ម៉ាក់មិនដាច់ចិត្តពីអ្នកបងយ៉ាងនេះមិនក៏មិនឲ្យគាត់ជួនអាម៉ាក់អញ្ចឹងបានឃើញហើយគឺកាន់តែមិនដាច់ចិត្តថែមទៀតលោកតកែអូវិនហួរខ្ញុំដល់ពេលជួបភ្ញៀវហើយមិនមែនទេគឺមានភ្ញៀវមកមេការធំនៅជីមិនគឺមកហើយពេលនេះកំពុងតែចាំលោកនៅក្នុងហាងអូមេធំជាវប៉ាឡូមេធំជាវហេមិនក៏ស្លៀកពាក់ហឺហាយយ៉ាងនេះថ្ងៃនេះមកញ៉ាំការគេថាមែនទេមេធំជាវល្អយ៉ាងនេះមកមើលពួកយើងគេគឺមកគឺនិយាយពីការរស់ស៊ីនិយាយការរស់ស៊ីឬមួយលោកចង់ប្រាប់ខ្ញុំថាគឺបានអង្គុយកន្លែងបងធានធ្វើជាមេការធំហាងឆ្នាំជីមីនហើយយ៉ាម៉េចឬមួយខ្ញុំធ្វើឲ្យលោកខ្មាស់គេលោកក៏ធ្វើជាតកាយដូចគ្នាដែរក៏ត្រូវដែរអាចែកនេះបានមេការទី2នៅហាងឆ្នាំជីមីនមៀវសាន់
chinh wow អស្ចារ្យមែនអស្ចារ្យហើយចំណែកខ្ញុំក៏មានដែរខ្ញុំឈ្មោះថាគួនគួងតាហើយថាខ្មៅតាគឺជាអ្នកទិញនៅហាងឆ្នាំជីមីនអស្ចារ្យណាស់អស្ចារ្យសំជើញអាខ្ញុំបាទគឺអ៊ីតើឈិញគឺជាអ្នកទិញតំណែងដែរសូមណែនាំផងចុះល្អណាស់ត្រៃទឹកប្រៃទើបតាឡើងធ្វើជាអ្នកទិញរបស់យើងអបអសាទរត្រៃទឹកណាហើយខ្ញុំគិតថាម្ដងម្ដាលគេឲ្យឡើងម្ដងមួយកម្រិតម្ដងមួយកម្រិតបន្តិចទៀតនឹងឡើងធ្វើជាមេការធំហាងឆ្នាំធំជាងគេនៅគួងចៅនេះហើយតាមែនទេអឺលោកនិយាយពីហាងឆ្នាំជីមិនមែនទេក៏ត្រូវតែហាងឆ្នាំជីមិនលេខ1នៅក្នុងក្រុមមែនហើយមែនហើយឡនណាខ្ញុំក្មៃជាលោកបាននិយាយពីអាយុខ្ញុំច្បាស់ជាឆ្នាំលោកហើយអូចាំទៅមើលទៅយំនេះមកជាគឺបានតែទិញសាច់ប្រភេទ10គីឡូជាងនៅណាទៅខ្លះអូខ្ញុំទៅខ្ញុំទៅว้าวมาๆๆๆโอ้ยชมุยสบางนะชมุยสบางนะแข็งๆมันน่ะมาดมคมตะดาวนี่นะโอ้ยดาวสัตว์กระโดดพวกไอ้มวยกรมนี่ก็มันแต่สัญญานี่ไอ้มันภิญอังกำบังไอ้ទៅฮะหรือมวยก็บองเทียนแม่นติอังกำบังไอ้ตอนนั้นน่ะบองខ្ញុំក៏មិនដឹងដែរថៅកែស្រីអូថៅកែស្រីតាអូខានជួបគ្នាយូរហើយថៅកែស្រីទាំងអស់គ្នាណែមិនតាន់កែមាត់ទៀតទេថៅកែស្រីខានជួបនាងយូហាមែនហើយចាំស្មានថ្នាក់ទាំងពីរចេញតែបាត់ហើយអូក៏ត្រូវដែរមេធំជាវលោកពិតជាគម្រាមបន្តិចហើយនៅពេលនេះលោកជាមេការធំហាងឆ្នាំជីមីនទាំងមូលឲ្យអ្នកបោះលំបាកស្នាក់នៅទីនេះទៀតហាគួរតែនៅស៊ីគូនទិញវេលាមួយខ្នងរស់នៅជាមួយអ្នកបងដោយសោយសុកតែម្ដងទៅណែខ្ញុំទិញរួយហើយអូទិញរួយហើយគឺទីនេះនឹងហើយអូមិនតាក់តងនឹងគេទេគេខ្ញុំមិនព្រមរេណាណាបងពួកឯងថាពេញចិត្តនៅទីនេះងាយស្រួលខាងក្រៅមានផ្កាចម្ប៉ាលក់គេក្រោកឡើងព្រៀមក៏អាចធុំក្លែងផ្កាចម្ប៉ាអូរ៉ូម៉ាទិកមែនរ៉ូម៉ាទិកម្ល៉េអូហេវាយខ្មោះលាវអាចជួបព្រៀមទៅឆ្នាំភ្លើងសៃប្រភេទអស់ឥឡូវហើយពួកឯងនិយាយគ្នាឆ្អែតខ្ញុំញ៉ាំអើយពេជ្រស្ទើរយកឯងនេះញ៉ាំអស់មែនបោះខ្ញុំបោះខ្ញុំណាបោះខ្ញុំមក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 ឯងដូចខ្ញុំខាត់លីងហើយនេះមកមកមកនេះជប់នេះលោកម្ចាស់មកក្រុមនោះលេងបានសប្បាយចិត្តណាស់លោកម្ចាស់ហេនាងនិយាយស្ដីកាន់តែដូចមានធំជាវទៅហើយប្តីប្រពន្ធរបស់អ្នកទាំងពីរពិតជាកាន់តែដូចគ្នាទៅហើយណាពិធីមង្គលការពួកយើងខ្វះតែនាងម្នាក់ប៉ុណ្ណោះលើកនេះចាំភ្ញៀវអាកំបាំងនាងម្នាក់នេះបានហើយតែបែរជាខ្វះបងធានត្រៃហើយថ្មីៗនេះពួកនាងមានខាងគេដែរទេគាត់យករបស់នៅជីមិនទាំងអស់ប្រគល់ឲ្យបងជាវហើយគឺគ្មានអ្នកណាធ្លាប់ជួបគាត់ទៀតទេខ្ញុំស្រាប់តែនឹកឃើញពីរឿងមួយពេលដែលខ្ញុំនៅសាន់ប៉ាស៊ីពេលដែលបងចាងជាហើយមានជប់មួយខ្ញុំឃើញគាត់កំពុងតែសរសេរអក្សរទន្លេភ្នំនៅនឹងមុខនឹករលឹកទីឆ្ងាយយល់ល្អអាណិតអ្នកចំពោះមុខវិញខ្ញុំជាអក្សរមិនច្រើនទេពេលនោះមិនដឹងថាពាក្យពីរម៉ាត់នេះមានន័យថាម៉េចទេហេតុនេះមិនធ្លាប់ចាប់អារម្មណ៍តែយប់នេះខ្ញុំបានជប់នាងក៏ស្រាប់តែនឹកឃើញពាក្យពីរម៉ាត់នេះទន្លេភ្នំនៅខាងមុខនឹកទីឆ្ងាយយល់ល្អអាណិតអ្នកចំពោះមុខវិញសេចាំងមិនកំតាន់កេងទៀនខ្ញុំតែតែគូកំនូមួយផ្ទាំងរួចអញគូកំនូអីតែអញអនុម័តមើលបានទេម៉ែអ្នកម៉ាក់ខ្ញុំបានគូរូបប្រច័ណ្ឌដែលចេះសាច់មួយឲ្យលោកពូអាចកោអ្នកម៉ាក់ឆាប់ប្រាប់លោកពូអាចកោថាឈប់រោគទៀតតែប្រាប់គាត់ថាឆាប់មកលេងវិញជាមួយពួកយើងតែតាបានទេអញបានជួបលោកពូអាចកោពីកាន់លោកពូអង្គលោកពូអង្គអូអាយយ៉ាងមិនដែរឆ្លាតដែរទីហ្នឹងហាលោកពូអង្គពូខាន់លេងជាមួយខ្ញុំយូរណាស់ហើយ
សិហាលោកពូអាចគោត្រូវទៅហើយប្រហែលជាថ្ងៃក្រោយមិនបានជួបអញទៅទេសិហាឆ្លាតត្រូវតែស្ដាប់សម្ដីត្រូវមើលសិអ៊ីហើយនឹងប៉ុនប្រុសដឹងដែរទេលោកពូអាចគោពូចង់ទៅលេងឯណាទៅនាំពួកខ្ញុំទៅផងទៅបានទេព្រះចាំដល់ចេះសើចទេអ្នកម៉ាក់លោកពូអាចកោមានប្រាប់ថាគាត់ត្រូវទៅទីណាទេគាត់អត់និយាយទេតែម៉ាក់ដឹងថាគាត់នៅទីណាអើយអាស៊ីម្នាក់នោះច្បាស់ជាទៅលួចខ្ជិលទៀតហើយយូរយ៉ាងនេះហើយមិនទាន់ឃើញមកទៀតហើយក៏គ្មានសបុតទៀតផងគឺប៉ាន់តែសានោះទេនៅពេលនេះរាល់ថ្ងៃគួរតែចិត្តមកដល់ហើយនាឡិកាមួយនេះពិតជាស្អាតមែនទែនអូថៅកែស្រីហើយយ៉ាថៅកែស្រីអ្ហ៎មិនបានជានាងមកជិះអូថៅកែស្រីមិននឹកស្មានថាជួបថៅកែស្រីនៅទីនេះទេខ្ញុំក៏ស្មានមិនដល់ថាអាចជួបនាងនៅទីនេះដែរចង់លីហាក្រែងនាងទៅហុងកុងរកបងជីមីននាងខ្ញុំរកគេឃើញហើយពួកយើងបានជួបគ្នាទៀតផងតែគេថាចង់ធ្វើជាគំរូល្អមួយអសោះមិនអាចបោះបង់ចោលពាក្យកណ្ដាលទីទេហេតុនេះគាត់ថាបង្រៀនឆមីឲ្យគាត់នឹងត្រឡប់មកវិញហើយត្រឡប់មកដល់នឹងនាងលោកប៉ាបានយល់ព្រមហើយពេលនេះគាត់កែប្រែអស់ហើយចរិតស្លូតបូតណាស់អ្វីក៏ធ្វើតាមខ្ញុំដែរកំដរខ្ញុំចាំសម្បត្តិបងជីមិនទៀតផងអ្នកទាំងពីរនិយាយគ្នាតាមស្រួលចុះណែតែកុំនិយាយរឿងអាក្រក់ពីប៉ាណាអូណូអេអាស៊ីញ៉ាអាយតណាបាត់ហើយអ្ហ្មៃក៏មិនឃើញយូរម្ល៉េះមានសម្បត្តិខ្ញុំដែរទីនោះមើលថាកាស្រីឆាប់មកវិញអញ្ចឹងគឺល្អណាស់មុននេះបងធានគាត់បានមកវិញតែមិនដឹងហេតុអីទេក៏ទៅបាត់មិនមត់មិនក៏ទេម្នៃទេភូមិអើនេះជាផ្ទះរបស់គេខ្ញុំនឹងថាគេប្រកាសជាមកវិញលពូអាចគោត្រូវទៅរកព្រះច័ន្ទដែលចេះសាយ
នៅយប់ដែលមានធម្មរៀបការនោះអាសម្រាប់ម្នាក់នេះអង្គុយនៅពីមុខផ្ទះសម្លឹងមើលព្រះច័ន្ទហើយនៅក្នុងចិត្តកំពុងតែគិតថាតើដល់ពេលណាទើបអាចបានជួបមនុស្សនៅក្នុងចិត្តហើយបន្តមកព្រះច័ន្ទក៏នាំគេមកទីនេះតាមផ្លូវងឹតខ្លាំងណាស់ពិបាកខ្លាំងណាស់ទម្រាំដើមដល់ទីនេះរហូតដល់គេឡើងមកទីបំផុតក៏ផ្ទះឃើញឥឡូវគេបានរកឃើញហើយគឺនៅចំពោះមុខហើយនៅនៃចិត្តបន្ទាប់មកអាសម្រាប់ម្នាក់នោះក៏ចាប់ផ្ដើមដាប់ចម្ដាស់ថ្មមួយនោះសង្ឃឹមថាមានថ្ងៃមួយអាចចាំគេបានទទួលគេឡើងមកថ្វីត្បិតតែទីនេះរហោឋានគ្មានអ្វីទាំងអស់ប៉ុន្តែព្រះច័ន្ទមួយចំហៀងគឺគ្រប់គ្រាន់ហើយទីនេះមិនមែនគ្មានអីនោះទេទីនេះមានផ្ទៃមេឃមួយមានអាសម្រាប់ម្នាក់ហើយនឹងនិយាយសម្រាប់ម្នាក់ទៀតសត្វតែខ្ញុំសងខ្លួនឯងទទួលខ្លួនឯងទេបើខ្ញុំមិនគូគំនុំផ្ទាំងនោះទេស្វែងរកប្រច័ណ្ឌដែលចេះសោចនោះបើខ្ញុំមិនបានឲ្យអ្នកម៉ាក់ទៅរកលពូអាចគោទេគឺមិនអាចឃុំនៅក្នុងភ្នំដូចជាជាប់គុកអញ្ចឹងទេខ្ញុំពិតជាគិតយ៉ាងម៉េចក៏គិតមិនយល់មែនទីនេះពិតជាអ្វីក៏គ្មានដែរគ្មានទូរទស្សន៍គ្មានទូរស័ព្ទហេតុអីក៏ពួកគាត់ទាំងពីរនាក់មិនយល់ថាអប់សុកអញ្ចឹងមនុស្សពីរនាក់នៅក្នុងភ្នំបែបនេះនៅជាមួយគ្នាទាំងយប់ទាំងថ្ងៃរាប់សិបឆ្នាំបងសម្លឹងមើលខ្ញុំសោចខ្ញុំសម្លឹងមើលបងសោចមើលគ្នាទៅវិញទៅមកដដែលពិតជាមិនដឹងថាពួកគាត់នេះមានអ្វីល្អសោចទេលោកពូអាចគួរកាន់ដៃដាប់ជាប់គឺកាន់មិនឈប់អ្វីក៏គាត់មិនអាចឲ្យអ្នកម៉ាក់ធ្វើដែរយ៉ាងច្រើនគឺឲ្យអ្នកម៉ាក់ប៉ះកៅអៅរហែកឲ្យពួកយើងរាល់ថ្ងៃដល់ពេលនេះអ្នកម៉ាក់នឹងទៅជើងភ្នំលើកំពូលភ្នំចាំលោកពូអាចគួរមកវិញមានពេលខ្លះពួកគាត់គឺអាចកាន់ដៃគ្នាចុះពីភ្នំដែរក្រោយពេលដែលឡើងភ្នំហើយប្រហែលឆ្នាំដំបូងគឺអ្នកម៉ាក់និងលោកពូអាចគូគឺបានបង្រៀនពួកយើងរៀនសូត្រដល់ពេលដែលខ្ញុំអាយុ13ឆ្នាំទីបំផុតខ្ញុំអាចចេញពីគុកបានហើយខ្ញុំទៅស្នាក់នៅនៅសាលាក្រៅភ្នំតែមនុស្សអប់សុកពីរនាក់នេះពីដើមដល់ចប់មិនធ្លាប់ប្រែប្រួលទេចាប់តាំងពីថ្ងៃដែលលោកពូរកភ្នំនេះឃើញគឺគាត់ចាប់ផ្ដើមដាប់ចម្ដៅថ្មមួយនេះឲ្យអ្នកម៉ាក់មិនខ្វល់ថាពិភពលោកនេះឬក៏ពិភពលោកនោះនៅខាងក្រៅប្រែប្រួលយ៉ាងណាទេគាត់នៅតែអ្វីក៏មិនខ្វល់ដដែលគិតតែពីដាប់ដាប់មិនឈប់តតែសោះទីនេះគឺមានពេលខ្លះខ្ញុំគិតថាស្រឡាញ់មនុស្សម្នាក់ពិតជាអាចគ្មានកំណត់ទាំងស្រុងមែនលោកយាយធ្លាប់និយាយថាតាមពិតឆាកជីវិតគឺមានវិបដិសេរីច្រើនណាស់ពេលខ្ញុំអាយុ10ឆ្នាំក៏ធ្លាប់ស្រឡាញ់មនុស្សស្រីម្នាក់ដែរគេឈ្មោះថាចាងយិនស៊ីដល់ពេលដែលខ្ញុំរៀនមហាវិទ្យាល័យបែរជាខ្ញុំបានជួបនឹងគេមែនយើងស្រឡាញ់គ្នាមួយឆ្នាំចុងក្រោយនៅតាមមិនបាននៅជាមួយគ្នាក្រោយមកខ្ញុំក៏មានស្នេហាប្រមាណដងដែរខ្ញុំធ្លាប់ស្មានថាខ្ញុំអាចដូចជាលោកពូអាចគូអញ្ចឹងស្រឡាញ់ហើយគឺស្រឡាញ់អស់មួយជីវិតតែតាមពិតពិភពលោកមួយនេះមានតែគាត់ទេទើបអាចធ្វើបានមានតែគាត់ហើយនឹងមិនអាចខ្ញុំទេទើបអាចស្រឡាញ់គ្នាអស់មួយជីវិតបានស្រឡាញ់រហូតដល់ចាស់ស្រឡាញ់អស់មួយជីវិតThank you.
ឆ្នាំ1984កាចាក្រោកឡើងលុបមុខទៅណាកុំគេងអីក្រោកឡើងអើក្រោកឡើងហ៎តាកាចាហ៎តាកាចាតាកាចាបងយ៉ាងម៉េចនឹងតាកាចាសឺហាងសឺហាងសឺហាងអាសឺហាងសឺហាងលោកពូអាចកោមិនស្រួលហើយពូឯងឡើងមកពូឯងឡើងមកចិត្តដើរថ្មមួយនេះគឺបងដាប់ឲ្យខ្ញុំតែច្រើនឆ្នាំនេះបងមិនធ្លាប់ឲ្យខ្ញុំដើរកាត់តែម្នាក់ឯងទេឡើងភ្នំចុះភ្នំលើកណាក៏បងគ្រាខ្ញុំដឹកដៃខ្ញុំដើរដែរ50ឆ្នាំហើយមួយថ្ងៃក៏ពួកយើងមិនធ្លាប់បែកគ្នាដែរកុំទៅអីបងនៅក្មេងជាងខ្ញុំបងប្រកាសជាមានកម្លាំងទ្រាំតទៅទៀតបងនិយាយថាអ្វីក៏បងអាចមិនត្រូវការដែរគ្រាន់តែចង់ឲ្យខ្ញុំល្អប៉ុណ្ណោះតែខ្ញុំក៏អញ្ចឹងដែរទេវតាបាទលោកត្រូវតែយកជីវិតមួយទៅលោកនាំខ្ញុំទៅចុះម៉ាក់ខ្ញុំជួនគ្រូពេទ្យសៀចេញទៅសិនហើយតោះអាឡាបីថ្ងៃទៅហើយស្ថានភាពគ្មានអ្វីល្អសោះខ្ញុំគិតថាគួរតែប្រហែលថ្ងៃនេះហើយបើពួកលោកមានពេលកម្ដរគេកម្ដរឲ្យបានច្រើនទៅខ្ញុំដល់ពេលចុះពីលើភ្នំហើយមិនចាំបាច់ជូនទេអរគុណហើយលោកតាលោកតាបារម្ភពីលោកតាអាចកូនណាស់ហ៎តាបារម្ភពីយាយទួតឯងទៀតផងហេតុអីទៅព្រោះនៅពេលដែលលោកតាអាចគោះមានអាយុសបាលនឹងឯងគឺបានស្គាល់លោកយាយទួតហើយក្រោយពេលដែលពួកគាត់ទៅដល់ទីនោះគឺគ្មានថ្ងៃណាដែលធ្លាប់បែកគ្នាទេពួកគាត់ស្គាល់គ្នាយ៉ាងម៉េចទៅគឺព្រោះតែថ្មិញបាក់មួយថ្មិញបាក់អីប
លោកតាលោកតាមើលអីហ្នឹងគឺតាបានឃើញនៅពេលដែលលោកតាអាចគូហ្នឹងលោកយាយទួតនៅក្មេងបងសម្លឹងមុខខ្ញុំសោយខ្ញុំសម្លឹងមើលមុខបងសោយ50ឆ្នាំមកនេះលោកយាយទួតឯងគឺសោយនៅទីនេះរហូតតាកាចាបងដឹងខ្លួនហើយឯងលោកពូអាចគូតាកាចាដៃដាប់មួយនោះហ៎ដៃដាប់ហ៎ហ៎ម៉ោះណែសេងយាតាកាចាសេងយាបងត្រូវទៅមុនហើយបើផ្លូវនៅខាងលើនោះវាពិបាកដែរនោះបងនឹងដាប់ចិនដាថ្មមួយហើយបងនឹងរង់ចាំអូននៅទីនោះប៉ុន្តែពេលនេះបងចាស់ហើយដៃជើងយឺតយ៉ាវបងមិនដឹងថាចាំដល់ពេលណាទៀតទេអូនកុំអន្ទះសាពីកាន់តែយឺតគឺកាន់តែល្អបងនៅខាងលើគឺចិនដើរឋានសួគ៌មួយគឺរងចាំអូនលោកពូអាចគូបានទៅបាត់ហើយអ្នកម៉ាក់បានចាប់ដៃរបស់គាត់ជាប់មួយថ្ងៃមួយយប់ក៏មិនធ្លាប់លែងដែរអ
ម៉ាម៉ាឲ្យគាត់ទៅទៅខ្ញុំបារម្ភពីម៉ាក់ខ្លាំងណាស់អ្នកណាដឹងថាប្រមាណថ្ងៃក្រោយគាត់ក៏កាន់កំនូមកផ្ទះហើយនឹងដាច់ណាស់ចុះពីភ្នំជាមួយខ្ញុំប្រកាសជាមុនពេលដែលលោកពូអាចគោទៅបាត់ប្រាប់អ្វីដល់គាត់ហើយគាត់បាននិយាយអ្វីខ្លះទៅណោះ